Yo ជម្រាបសួរក៏ដូចជាសួស្តីដល់គ្នាវិលត្រឡប់មកវិញជាមួយខ្ញុំបាទ PL Gaming ថ្ងៃនេះគឺខ្ញុំមកធ្វើការលេង game Minecraft ត episode 0របស់យើងដោយសារតែផ្ទះនេះមិនមែនខ្ញុំតែលេងនេះគ្នាយើងបាទគឺ world នេះខ្ញុំលេងរៀងយូរហើយតាំងពីមុននឹងខ្ញុំថតនេះយើងប៉ុន្តែខ្ញុំអត់បាន record ទេហើយរឿងដែលខ្ញុំស្ដាយមែនទែនអ្នកនេះក្នុងថ្ងៃនេះគឺខ្ញុំខំធ្វើអាផ្លូវថតថអាផ្លូវទៅកាន់ Nether នេះយើងប៉ុន្តែខ្ញុំខំធ្វើហើយភ្លេចមើល record បាទមើល record ដៃ record បាទនៅខាងក្រោយខ្ញុំហ្នឹងអ្នកគ្នាបាទឥឡូវជប់ខ្ញុំសុំបដូរទៅ OK តាឥឡូវវត្រឡប់មករឿងយើងវិញគឺមេឃវាភ្លៀងមកយូរហើយនេះយើងបាទហើយនេះកន្លែងដែលខ្ញុំធ្វើទៅកាន់ Nether ទៅកាន់ឋាននរកនេះយើងខំធ្វើឡើងមកយូរប៉ុន្តែអត់បានថតតែសារនេះគឺខ្ញុំនឹងមកហៅថាសម្ពោធវានេះយើងបាទឥឡូវខ្ញុំឡើងទៅដាក់វាសិនទៅ OK ពប់កប់សេរីខ្ញុំធ្វើគ្រប់ជ្រុងនេះយើងអាដាក់នេះមួយទៅពប់ OK ហើយកាមេរ៉ារបស់យើងក៏មាន4ដែរកាមេរ៉ារបស់យើងក៏មាន4ដែរបាទឥឡូវដាក់ទាំងអស់សិនទៅអញ្ចឹង Nether ហ្នឹងវាមាន4កន្លែងដល់ពេលដែលយើងចូលទៅកន្លែងណាវាប្រហែលជាអាចទៅដល់កន្លែងឋាននរកហ្នឹងកន្លែងផ្សេងផ្សេងគ្នាឬក៏កន្លែងដដែលខ្ញុំមិនដឹងទេយើងឥឡូវគឺចង់និយាយថាធ្វើហើយស្ដាយគឺអត់បានថតអត់បាន record ឲ្យគ្នាយើងមើលហើយ shader ដែលខ្ញុំដាក់ហ្នឹងវាងឹតមែនតើពេលដែលមេឃងឹតហើយនឹងពេលភ្លៀង OK ឥឡូវបានហើយហើយខ្ញុំតន់ចូលទៅទេព្រោះអីខ្ញុំតន់មាន item គ្រប់គ្រាន់ទេខ្ញុំតន់មាន item គ្រប់គ្រាន់ទេយើងចូលមើលវ៉ាន់ខ្ញុំសិនគឺខ្ញុំលេងរឿងយូរហើយតែខ្ញុំអត់បានថតទេ OK តែដូចគ្នាយើងមើលនៅ episode 0ហ្នឹងគឺខ្ញុំបានលេងរឿងច្រើនដែរបាទគឺខ្ញុំមានកន្លែងដាំដំណាំរបស់ខ្ញុំ OK ខ្ញុំឲ្យគ្នាយើងមើលសិនមុននឹងយើងចាប់ដើមលេងជាមួយគ្នាបន្តទៀតបាទប្រមូលផលគ្នាយើង OK នេះដឡងរបស់ខ្ញុំបាទដោយសារតែផ្ទះរបស់ខ្ញុំនៅក្បែរមាត់ទឹកពេលអញ្ចឹងខ្ញុំបាច់ធ្វើកន្លែងដាំញ៉ៃទេដាំនៅមុខផ្ទះហ្មងអូច្រឡំឥឡូវខ្ញុំកាត់ដាំដឡងហ្នឹងមកហើយបើសិនគ្នាយើងលឺសម្លេងរំខានហ្នឹងក៏សូមអធ្យាស្រ័យផងក្រុមឆាច់អូអាសត្វហ្នឹងខ្ញុំបានយកអីមកការពារខ្លួននឹងចប់ហើយឈប់តែខ្ញុំកុំអាចផ្ទះអីខ្ញុំចូលផ្ទះឡើយតោះហើយអត់អីខ្ញុំចូលផ្ទះសិនបាទចូលផ្ទះដេកសិន OK បិទទ្វារមកហើយយើងដេកហាអូដេកបានទេ OK នេះយើងមកឥឡូវគឺមេឃព្រឹកហើយហើយខ្ញុំយកឲ្យបានខ្ញុំទុកសិនមានស្រូវមានដឡង OK ដឡងហ្នឹងបាទនេះអ្នកគ្នានៅពេលព្រឹកវារៀងភ្លឺអត់អី shader ហ្នឹងគ្រាន់បើហើយនេះដំណាំរបស់ខ្ញុំបាទនេះអាចមើលបានកន្លែងចាំសត្វរបស់ខ្ញុំបាទខ្ញុំមិនតបានយកជ្រូកមកចាំទេយើងនេះជ្រូកតបានយកជ្រូកមកចាំតែជាមហើយនឹងគោឥឡូវខ្ញុំដូចជាកាប់នេះសិនដើម្បីដាក់ឲ្យសត្វចិញ្ចឹមយើងបាទបានប៉ុណ្ណឹងបានណាយើង OK កន្លែងនេះអេទៅចុំអានោះចេញមកចូលវិញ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 ។ ចេញអើយចេញអើយបាត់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 ចេញបាត់បាត់ដល់អីអឺចេញទៅណាតែអត់អីគ្នាយើងអានៅក្រៅខ្ញុំខ្វាយលើហើយព្រោះអីយើងចាំទៀតទៅវាកើតទៀតហើយតោះកន្លែងនេះកន្លែង mine របស់ខ្ញុំនេះយើងអ្នកដែលមើលនៅ episode មុនគឺដឹងហើយកន្លែង mine OK ហើយនៅក្នុងវគ្គនេះអត់មានអីច្រើនទេខ្ញុំផងនៅមកបរហើយកន្លែងទៅ Nether របស់ខ្ញុំ OK អ្នកគ្នាអាចមើលបានបាទមកវាមិនល្អណាស់ណាទេព្រោះខ្ញុំតបតែរៀនសាងសង់នេះយើងខ្ញុំទៅកន្លែងណាមួយអីណានេះមានច្រកចេញមួយនេះគ្នាមានច្រកចេញមួយអញ្ចឹងណាហ្នឹងហើយនេះដំបងគឺយ៉ាប៉ុណ្ណឹងនេះយើងហើយនៅភ្នំ OK ខ្ញុំបើភ្នំនោះស្អាតមែនតើដោយសារតែមានអាដើមដូចសាកូដានេះយើងចាំមើលខ្ញុំនឹងឡើងទៅកាប់ដើមហ្នឹងដើម្បីយកពូជមកដាំនៅក្បែរផ្ទះបាទមានអារម្មណ៍ថាវាស្អាតហើយនឹងទៅរកឃ្មុំនៅលើនឹងដែរនេះយើងតែឥឡូវគឺខ្ញុំឲ្យគ្នាយើងមើលសិនបាទ OK ហ្នឹងហើយអ្នកគ្នាបាទហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេហើយយើងនឹងជួបគ្នានៅ episode ក្រោយដោយខ្ញុំនឹងធ្វើការupdate កន្លែងផ្ទះរបស់ខ្ញុំបន្តទៀតហ្នឹងហើយយើងបាទវីដេអូហ្នឹងមានតែប៉ុណ្្នឹងជួបគ្នានៅ episode ក្រោយបាទ bye bye.